ខ្ញុំបាទជាតិចំណានសូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រីខ្ញុំបាទសេកបណ្ឌិតក៏សូមជម្រាបសួរអស់លោកអ្នកកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីគោរពរាប់អានយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃពុធ9កើតខែភក្ត្របុត្រឆ្នាំរកាលោកប្រសាក់ពុទ្ធសករាជ2567ដែលត្រូវនៅថ្ងៃទី30ខែសីហាគ្រិស្តសករាជ2017ម្ចាស់កាសែតដឹកខេមបូឌៀដេលីនៅតែអះអាងថាអ្នកស្រីបានបានពេចពុននិងមានវិក័យប័ត្រជាភ័ស្តុតាងដំណើររដ្ឋាភិបាលចាត់ទុកការរិះគន់របស់មន្ត្រីអង្គការសហប្រជាជាតិជុំវិញស្ថានភាពចុងក្រោយនៅកម្ពុជាថាជារឿងនយោបាយដំណើររាជការបាភិឆាំងនិងដាក់លិខិតសួរនាំរដ្ឋមន្ត្រីក្រសួងព័ត៌មានពីការបិទវិទ្យុក្នុងស្រុកមួយចំនួន กระทรวงมหาดไทยสนับสนุนบัตรกระดาษประจำนวนประมุ่นได้ดำเนินสกรรมอภิษฎ์หนึ่งหรือเมื่อฉบับคณะป้านโยบายรวมหนึ่งปอร์เมียนมวยจำนวนติดเจ็บปันตอเตียนที่ขยมบาดเสกบันดัดโสมจูนปอร์เมียนปุษดา บาดลูกเนียงกัญญาจิตติเมตรัยมาจากกระแสเดอะแคมโบเดียดาลีในแต่อาอังทาแนสไรบันบานปิดปุ้นหนึ่งเมียนวิกายบัตรมาแจ้งเติมเติร์กาอังนี่บรรทออปีอาแกนยุกธานปุนดาเจ้าทารบชนะมกนี้กระแสเดอะแคมโบเดียดาลีมันประกาศปุ้นสมใบตายมือเรือหนึ่งแทนแตงประมูลปุ้นอากอหรือตำไรบันแทมดะเฮาไปต่อครุ่นแทนจิตพอง ในสายเดปราคริสเตอร์สติลบานปราปาซีสไรตามซาเลตโรดิกาปิดไฮตีมาไพ่ประมวลคาเซฮามาสลมันนี้ทากาแซดเดอะแคมโบเดียไลลี่บานบองปุนอากอเลือดอันไว้บันแทมนี้ขมิ้นควาโมเรียตีในสายไทม์แจงซาธามันบ้าจะรบพอตั้งอนาตีก็สู้ไฮวัตโตอาจปิดนัดเลือดวิกายบัตในกระทรวงสมัยบานบ่ายจองบานพอตั้งบันเจอองปีกาบองปุนนี่ อาแกนยุกธานปุนดากาปิดไฮตีมาไพ่ประมวลคาเซฮามาสลมันบานโปรเมียนบัตรกษัตริย์เดอะแคมบูเรียเดลีมาเนื้อแต่มันพร้อมบองปุนตามกากำหนดขนงสกดายบอมพลื้อได้ละแกนยุกธานปุนดาอ่างท้ากาบอมพลื้อนี้ทัวร์ล้างจานเลือกจานซามบอกเฮาอาแกนยุกธานปุนดาถ้าคลุ้นขมิ้นจมเรือไว้กลายปีอานวัตอย่างเมืองมัดตามฉบับจิตโทรมิน อาการยุกธานปนดาอ่างทาสถาบันเดอะแคมบูเรียเดลีบานจุ่มแปะไทยปนระยะเปลี่ยนดอกฉน้ำคือจับตังปีฉน้ำปีปอนปรมปีดอกฉน้ำปีปอนดอกประมุยได้เกิดจิตตะพระประหารประมุยเลี้ยนใบแซนดอลลาร์สหรัฐอเมริกอาการยุกธานปนดาบานดาวซานวัตเอากระสานนี้ซองไทยปนแต่งนุตรมไทยดิบุญขายกัญญาขมุกบานมันโดยชโนตีสถาบันนี้หนึ่งประชมการบโอยกตรอสมบัติเฮาเชียนดอกกาบัดอาชีพกรรมแต่งซองตายมาดอง บาลูนิกญาจิตติมตรีสถานเปสกรรมอจันไตรกัมพูชีประจำองค์การสหประชาชาติหนึ่งประจำองค์การอันตรายเดียนในขนงติกรงสุนัยประเทศสวีจัดตุกการเลือกลางระบอบแนวนอมปีอดดอมสรองการองค์การสหประชาชาติตัวบรรทุกสถิตมนุษย์แปะปอนนังกาวิวัฒน์ทำไมในสถานการณ์ในกัมพูชีนุ ถ้าผมมาทัวร์ล้างดอยไปเลือกาปัจจัยสายกลุ่มจงโจโรตีก็ปัญไตคือทัวร์ล้างดอยไปเลือกเปี้ยจจามารามหนึ่งประพบมันจะบาลล้อพร้อมแจงเมียนจารักนโยบายบาทสูงสนับสกเรเดการะบอลุยองจันนาราอมปีเรื่องนี้ สิ่งใดทลายการรบดับนางรัฐบาลกัมพูชีประจำองค์การสหประชาชาตินี้ทั่วล่างบรรทบปีแนนอมปีอุดมสนองการองค์การสหประชาชาติตัวตัวบรรทุกสิทธิมนุษย์แนสไรลิสโรเซลบานสำแดงของวอลอัมปีกาจัดวิธีในการอย่างชาบรอฮะเนื่องเชื่อบรรทบปีสำนักรัฐบาลกัมพูชีจมพัวกาบอากัมพูชีเนื่องงานบานวิจุได้จากกัมพูชีปอร์เมียนรบวิจุอาซีเซเรย์ RFA วิจุสำเร็จประชาธิปไตย VOA วิจุสำเร็จประชาธิปไตย VOD นึ่งการวิธีนโยบายระบบปะประชังการกลุ่มเรียมบัตรกษัตริย์เดอะแคมโบเดียเดลีนึ่งการบันดึงวิจิสถานเชียร์ประชาธิปไตยจิงปีกัมพูชีขนงระยะเปลี่ยนปรำปีไงในขนงสิกได้ทลายการมวยเจมไซในประเทศไทยตีมาเพย์ประมวลคายเสียหาในเลือดตั้มปอเฟซบุ๊กเพลการะบอกล้วนสถานไปสกัดการมาจันไตรกัมพูชีอ่างท่า ในเปิลเยปีปัญหาสถิตมนุษย์และที่ประเทศทวีตไต้นังนิเตรอดรวมบรรจุแตงเสรีเพียบในการบัญชีเมตเตเสรีเพียบในการโจรวมนังกระตาบกัดเซมเซนเตียดกัมพูชีมันทันในขนงดำหนักการโกมาระเพียบเตเตปูลคือกัมพูชีมีเพียบจากตมกรบกร้อนขนงการประชมดอสไรปัญหาในขลุ่นเองโดยมันจำบัตรการการเปลี่ยนประดายกรบแบบอย่างหนุ่มเลยสถานไปสกัดการมาจันไตรกัมพูชีเบาสายท่า
ការវិវត្តថ្មីៗនៃសភាពការនៅកម្ពុជាដូចជាការបិទការផ្សាយរបស់វិទ្យុក្នុងស្រុកជិតមួយភីស្ថានីយ៍ការគម្រាមបិទការផ្សាយភាសាអង់គ្លេសដោយកម្ពុជាដេលីនិងការបិទអង្គការ ស្ថានបេសកកម្មចិនត្រៃកម្ពុជាបដិសេធថាវិធានការទាំងនេះមិនមានអ្វីពាក់ព័ន្ធនឹងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅឆ្នាំក្រោយដោយដែលអ្នកស្រីលីសរ៉ូសែលបានលើកឡើងនោះទេកាលពីថ្ងៃទី23ខែសីហាកន្លងទៅអ្នកនាំពាក្យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សអ្នកស្រីលីសរ៉ូសែលបានចេញសេចក្តីប្រកាសព័ត៌មានសង្ខេបមួយដោយសម្ដែងការព្រួយបារម្ភចំពោះស្ថានភាពកាន់តែយ៉ាប់យ៉ឺនរបស់អ្នក
ដែលបានបញ្ជាឲ្យរដ្ឋាភិបាលកម្ពុជាធានាឲ្យបានពេញលេញនូវសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយព្រមទាំងសេរីភាពសារព័ត៌មាននៅមុនការបោះឆ្នោតជាតិឆ្នាំ2018ខាងមុខ ស្ថាប័នសិទ្ធិមនុស្សអន្តរជាតិកំពូលមួយនេះក៏បានអំពាវនាវដល់រដ្ឋាភិបាលកម្ពុជាឲ្យធានានូវដំណើរការអនុវត្តនីតិវិធីដោយត្រឹមត្រូវចំពោះរាល់ចំណាត់ការរបស់ខ្លួនដែលបានដាក់ចេញរាប់ទាំងសិទ្ធិប្តឹងឧទ្ធរណ៍ហើយក៏សូមឲ្យគោរពសិទ្ធិសេរីភាពនៃការចូលប្រជុំនិងសិទ្ធិសេរីភាពនៃការបញ្ចេញមតិផងដែរ អ្នកវិភាគនយោបាយបណ្ឌិតឡាវម៉ុងហៃមើលឃើញថានៅក្នុងរយៈពេលចុងក្រោយនេះលំហនៃសេរីភាពបញ្ចេញមតិនិងសេរីភាពសារព័ត៌មាននៅកម្ពុជាកាន់តែរួមតូចចំណែកឯការគោរពសិទ្ធិមនុស្សនិងដំណើរការប្រជាធិបតេយ្យវិញមានកាន់តែតិចទៅតិចទៅដោយសារតែវិធានការរបស់រដ្ឋាភិបាលលោកអះអាងថាប្រឈមមុខនឹងបញ្ហាបែបនេះអង្គការសហប្រជាជាតិអាចធ្វើសេចក្តីថ្លែងការណ៍នានាដើម្បីជំរុញឲ្យរដ្ឋាភិបាលកម្ពុជា អនុវត្តកតបកិច្ចរបស់ខ្លួនដោយដែលមានចែងក្នុងសន្ធិសញ្ញានិងកតិកាសញ្ញានានាស្ដីអំពីសិទ្ធិមនុស្សដោយសារកម្ពុជាគឺជាភាគីហត្ថលេខីនៃបទដ្ឋានអន្តរជាតិទាំងនោះចំណែកឯភាគីកម្ពុជាវិញក៏មានសិទ្ធិក្នុងការឆ្លើយតបចំពោះសេចក្តីថ្លែងការណ៍របស់អង្គការសហប្រជាជាតិដែរគឺតាមរយៈការផ្ដល់ភស្តុតាងដែលឆ្លុះបញ្ចាំងការពិតចំពោះអ្វីដែលបានកើតឡើង អ្នកវិភាគនយោបាយរូបនេះចង់ឲ្យរដ្ឋាភិបាលកម្ពុជាពិនិត្យឡើងវិញចំពោះអ្វីដែលខ្លួនបានធ្វើនៅរយៈពេលចុងក្រោយនេះដើម្បីកុំឲ្យការអនុវត្តទាំងនោះផ្ទុយពីខ្លឹមសារនៃរដ្ឋធម្មនុញ្ញនិងច្បាប់អន្តរជាតិនានា យើងផ្ទៀងផ្ទាត់ទៅទៅកម្មភាពតាមប្រមាណរបស់អ្នករដ្ឋាភិបាលតើវាត្រឹមត្រូវត្រង់តបនិងអ្វីដែលមានចែងក្នុងរដ្ឋធម្មនុញ្ញរបស់យើងទេពីរឿងសិទ្ធិសេរីភាពរបស់ប្រជាជនខ្មែរហើយនឹងជួយជំរុញនិងកាត់ទោសអ្នកអន្តរជាតិនិងសញ្ញាអន្តរជាតិនៃពីសិទ្ធិនោះតែយើងទទួលស្គាល់និងសម្ញាថាអនុវត្ត ស្ថានភាពសិទ្ធិមនុស្សនិងសេរីភាពសារព័ត៌មាននៅកម្ពុជានៅពេលនេះបានដើរមកដល់ដំណាក់កាលមួយដែលសហគមន៍ជាតិនិងអន្តរជាតិបានបញ្ចេញប្រតិកម្មធ្ងន់ធ្ងន់និងលើកឡើងពីក្តីព្រួយបារម្ភរបស់ពួកគេបន្ទាប់ពីរដ្ឋាភិបាលកម្ពុជាបានបណ្តេញវិទ្យាស្ថានជាតិប្រជាធិបតេយ្យចេញពីកម្ពុជាដោយដាក់អសានវិធមិនអោយហោះពី1សប្តាហ៍ គម្រាមបិទសារព័ត៌មានដែលកម្ពុជាដេលីនិងបញ្ឈប់សកម្មភាពរបស់ស្ថានីយ៍វិទ្យុក្នុងស្រុកជាច្រើនដែលទទួលផ្សាយបន្តពីកម្មវិធីព័ត៌មានរបស់វិទ្យុអាស៊ីសេរីវិទ្យុសំឡេងសហរដ្ឋអាមេរិកវិទ្យុសំឡេងវិទ្យាធិបតេយ្យនិងកម្មវិធីនយោបាយរបស់បកប្រឆាំងដោយខាងក្រសួងព័ត៌មានអះអាងថាស្ថានីយ៍វិទ្យុទាំងនោះរំលោភលើការណែនាំរបស់ក្រសួង សហគមន៍ជាតិនិងអន្តរជាតិរិះគន់ថានេះគឺជាការព្យាយាមបំបិទសម្លេងអ្នកឯករាជ្យនិងអ្នកហ៊ានរិះគន់រដ្ឋាភិបាលដែលជាការធ្លាក់ចុះដុនដាបនៃបរិយាកាសប្រជាធិបតេយ្យនៅកម្ពុជាពួកគេអំពាវនាវយ៉ាងទទូចឲ្យរដ្ឋាភិបាលកម្ពុជាបញ្ឈប់នូវយុទ្ធនាការធ្វើបាបសម្លុតបំភ័យនិងគម្រាមកំហែងទៅលើប្រព័ន្ធផ្សព្វផ្សាយឯករាជ្យអង្គការមិនមែនរដ្ឋាភិបាលនិងអ្នកការពារសិទ្ធិមនុស្សនៅពេលនេះខ្ញុំយ៉ងច័ន្ទ
ជាមួយចំនួនតេតតូនរដ្ឋាភិបាលបិទទ្វារវិទ្យាស្ថានជាតិប្រជាធិបតេយ្យហៅកាត់ថា ពុំមានការសង្ស័យចំពោះការអនុវត្តច្បាប់របស់រដ្ឋាភិបាលឡើយបើទោះបីជាករណីនេះមានការរិះគន់ពីស្ថាប័ននានារបស់ពិភពលោករួមទាំងអង្គការសហប្រជាជាតិផងនោះបានអ្នកស្រីសុជីវីរាយការណ៍ព័ត៌មាននេះអ្នកដំណើររាជគណៈបកប្រឆាំងក្រុងនឹងដាក់លិខិតទៅសួរនាំក្រសួងព័ត៌មាននៅសប្តាហ៍ក្រោយដើម្បីសួរបញ្ជាក់ព័ត៌មាននានាតេតតងនឹងការបិទវិទ្យុក្នុងស្រុកមួយចំនួន
ប្រធានក្រុមអ្នកដំណើរនេះគណៈបកសង្គ្រោះជាតិលោកសុនឆៃមានប្រសាសន៍នៅរុស្ស៊ីថ្ងៃទី 26 ឆ្នាំ 9 ខែសីហាថាពេលនេះលោកកំពុងប្រមូលព័ត៌មាននានាពាក់ព័ន្ធនឹងការបិទអង្គការ NDI ហើយជាសប្តាហ៍ក្រោយនេះយើងនឹងមានលិខិតពីទៅការនេះដើម្បីទូតជាតិនៅពេលក្រោយយើងអាចនឹងបានលាស់ថាតើវិទ្យុប៉ុន្មានដែលត្រូវបិទហើយកិច្ចសន្យានឹងយ៉ាងដូចម្តេចលោកសុនឆៃបញ្ជាក់ថាករណីបិទអង្គការអន្តរជាតិនិងប្រព័ន្ធផ្សព្វផ្សាយនេះគឺពាក់ព័ន្ធនឹងក្រសួងចំនួន 3 គឺក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិក្រសួងព័ត៌មាននិងក្រសួងមហាផ្ទៃលោកបន្តថាការចោទសួររដ្ឋមន្ត្រីទៅលើបញ្ហានេះ ជាធម្មតាគឺជាទួនាទីរបស់គណៈកម្មការជំនាញផ្នែកកិច្ចការបរទេសសហប្រតិបត្តិការអន្តរជាតិឃោសនាការនិងព័ត៌មានគឺគណៈកម្មការទី5របស់រដ្ឋសភាដែលដឹកនាំដោយតំណាងរាស្ត្រមកពីគណៈបកប្រជាជនកម្ពុជាលោកឈៀងវុនអាស៊ីសេរីមិនអាចសុំការឆ្លើយតបពីលោកឈៀងវុនបាននៅឡើយទេនៅថ្ងៃទី 26 ខែសីហាដោយទូរស័ព្ទមិនចូល ចំពោះអ្នកដំណាងរាជនិងជាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានមានប្រសាសន៍ថាលោកចាត់ទុកវិធានការរបស់រដ្ឋាភិបាលថាជារឿងត្រឹមត្រូវបើទោះគឺជាការអនុវត្តច្បាប់លោកថាការរិះគន់របស់មតិជាតិនិងអន្តរជាតិកន្លងទៅនេះគឺជាសិទ្ធិនៅក្នុងការរិះគន់នឹងយើងមិនអាចបត់មាត់គេបានទេពីព្រោះការអ្នកវាយតម្លៃទាំងអ្នកអនុវិភាកនយោបាយក៏ដូចជាអ្នកវាយតម្លៃពីខាងក្រៅមកខ្ញុំពិនិត្យមើលទៅគាត់ក្តាប់សភាពការជាក់ស
នឹងសេរីភាពសារព័ត៌មាននៅកម្ពុជាក្រោយពេលរដ្ឋាភិបាលសម្រេចមិនដេញវិទ្យាស្ថានជាតិប្រជាធិបតេយ្យ NDI ចេញពីកម្ពុជានិងកំពុងធ្វើទុកបុកម្នេញទៅលើប្រព័ន្ធផ្សព្វផ្សាយមួយចំនួនដែលរិះគន់រដ្ឋាភិបាលចំណែកស្ថាប័នអន្តរជាតិជាច្រើនទៀតក៏បានរិះគន់ចំណាត់ការរបស់រដ្ឋាភិបាលនេះដែរដោយចាត់ទុកករណីនេះថាធ្វើឲ្យប៉ះពាល់ដល់ដំណើរការបោះឆ្នោតជាតិនៅឆ្នាំ2018ខាងមុខចុងក្រោយនេះ ទីភ្នាក់ងារសហរដ្ឋអាមេរិកសម្រាប់អភិវឌ្ឍអន្តរជាតិហៅកាត់ថា USAID ដែលសោកស្ដាយចំពោះការបិទទ្វារ ការព្រមព្រៀងជានិច្ចតាមរដ្ឋាភិបាលដោយសមាជិកសភាគឺជាសញ្ញាបញ្ជាក់ថារដ្ឋាភិបាលកំពុងបំពេញការងារដោយមិនខ្វល់ខ្វាយពីភាពខុសឆ្គងរបស់ខ្លួនដែលនិយាយឲ្យខ្លីថាកំពុងជិះសេះលែងដៃហើយក៏មានន័យថាអំណាចនីតិប្រតិបត្តិឬរដ្ឋាភិបាលមានឥទ្ធិពលទៅលើអំណាចនីតិបញ្ញត្តិឬរដ្ឋសភាម្យ៉ាងទៀត ការមិនអើពើចំពោះសំណួររបស់ក្រុមអ្នកដំណើងរាជគណៈបកប្រឆាំងដល់រដ្ឋាភិបាលក៏ជាសញ្ញាងាកចេញពីការអនុវត្តតាមរដ្ឋធម្មនុញ្ញឬដល់ឈ្មោះទៅរកការគ្រប់គ្រងបែបផ្ដាច់ការដែរ តើទៅនឹងការអនុវត្តតាមរដ្ឋធម្មនុញ្ញនេះដែរស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាបានចោទសួរភ្លាមៗនៅក្រៅពេលដែលរដ្ឋាភិបាលបានបិទទ្វារវិទ្យាស្ថានNDI ថាតើប្រទេសកម្ពុជាមានការបដិញ្ញាចិត្តចំពោះលទ្ធិប្រជាធិបតេយ្យដែរឬទេហើយស្ថានទូតក៏បានបើកឱកាសឲ្យសាធារណជនទូទៅបានឆ្លើយនឹងសំណួរនេះដោយប្រើប្រាស់ការសម្រេចចិត្តដោយខ្លួនឯងនាងខ្ញុំសុជីវីអាស៊ីសេរីភ្នំពេញ បាទលោកនាងកញ្ញាជាទីមេត្រីរដ្ឋាភិបាលបានបិទនិងគម្រាមបិទវិទ្យុដែលផ្សាយបន្តព័ត៌មានឯករាជ្យនិងស្ថាប័នឯករាជ្យដែលមិនចំណុះនឹងរដ្ឋាភិបាលជាបន្តបន្ទាប់តើនេះជាការចាត់វិធានការតាមផ្លូវច្បាប់ដើម្បីពង្រឹងការអនុវត្តច្បាប់នៅក្នុងប្រទេសឬជាការយកច្បាប់ធ្វើជាឧបករណ៍បិទសម្លេងរិះគន់ដើម្បីពង្រឹងអំណាច
សូមអញ្ជើញអស់លោកអនាងរងចាំស្ដាប់កិច្ចសន្ទនាអំពីរឿងនេះនៅក្នុងនីតិវេទិកាអ្នកស្ដាប់វិទ្យុអសីសេរីនារីត្រីថ្ងៃសុខទី1ខែកញ្ញាកម្មវិធីនេះនឹងសម្របសម្រួលជូនដល់លោកជុនច័ន្ទបុកបាទសូមអរគុណ បាទលោកដានៀងកំពុងតាមដានស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុអសីស្រីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនចាប់ពីថ្ងៃនេះតទៅវិទ្យុអសីស្រីនឹងមានបន្ថែមម៉ោងផ្សាយកន្លះម៉ោងថែមទៀតជារៀងរាល់រាត្រីការផ្សាយបន្ថែមនេះចាប់ផ្ដើមពីម៉ោង 9 កន្លះដល់ម៉ោង 10យប់ម៉ោងនៅប្រទេសកម្ពុជាតាមរយៈរលកធាតុអាកាសខ្លី 15ปีปอนด์ปรามรอยแบบไพกิโลเฮิร์ตเตือนนังกับปูมาไพประมาทนังปรามปีปอนด์ปรามรอยแบบไพกิโลเฮิร์ตเตือนนังกับปูไซส์สมัยบาทซูมออกกุล លិខិតរបស់លោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃចុះថ្ងៃទី20ប្រមុខខែសីហាដែលបានដាក់ទៅតុលាការកំពូលបង្ហាញថាបទល្មើសទាំងនោះរួមមានមិនបានផ្ញើរបាយការណ៍ប្រចាំឆ្នាំរបស់ខ្លួនមកក្រសួងមហាផ្ទៃនិងគណៈបកខ្លះកំពុងតែជាប់បណ្ដឹងនៅសាលាដំបងរាជធានីភ្នំពេញគណៈបកទាំងនោះរួមមានគណៈបកប្រជាជាតិខ្មែរគណៈបកពលរដ្ឋខ្មែរ គណៈបកសង្គមខ្មែរនិយមគណៈបកសង្គមថ្មីគណៈបកខ្មែរជាតិនិយមគណៈបកនាងនាគនារីខ្មែរគណៈបកពលរដ្ឋខ្មែរពលលឺសេរីភាពលោកថៃរេងគណៈបកស្ត្រីសង្គ្រោះកម្ពុជានិងគណៈបកសេរីបង្រួបបង្រួមជាតិជាមួយគ្នានោះដែរគណៈបកចំនួន4ក្នុងចំណោមគណៈបកទាំង9នោះរួមមានគណៈបកនាងនាគនារីខ្មែរ គណៈបកពលរដ្ឋខ្មែរពលលឺស្រីភិរបស់លោកថៃរេងគណៈបកសេរីបង្រួបបង្រួមជាតិនិងគណៈបកស្ត្រីសង្គ្រោះកម្ពុជាត្រូវបានសាលាដំបងរាជធានីភ្នំពេញចេញសាលក្រមផ្អាកសកម្មភាពបណ្ដោះអាសន្នពីពេលកន្លងមកបាទលោកនាងកញ្ញាជាទីមេត្រីតំណាងពលករចំណាស្រុកប្រចាំនៅប្រទេសថៃនៅថ្ងៃពុធទី29ខែសីហានេះ នឹងដឹកនាំដំណាងពលករតាមតំបន់មួយចំនួននៅក្នុងប្រទេសថៃដើម្បីដាក់ញត្តិ3ច្បាប់ដល់ស្ថានទូតខ្មែរប្រចាំនៅប្រទេសថៃដើម្បីជំរុញឲ្យរដ្ឋាភិបាលកម្ពុជាគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតនិងក្រសួងមហាផ្ទៃផ្ដល់សិទ្ធិពេញលិញដល់ពលរដ្ឋនៅក្រៅប្រទេសអាចចុះឈ្មោះនិងបោះឆ្នោតនៅក្រៅប្រទេសបាន ដំណាងពលករខ្មែរនៅក្នុងប្រទេសកូរ៉េខាងត្បូងលោកយឹមស៊ីណុនឲ្យអាស៊ីសេរីដឹងថា មុននឹងប្រគល់ញត្តិទៅស្ថានទូតខ្មែរក្នុងប្រទេសថៃដំណាងពលករខ្មែរទាំងនោះនឹងធ្វើសេចក្តីថ្លែងការណ៍រួមមួយនៅខាងមុខស្ថានទូតដើម្បីបង្ហាញពីឆន្ទៈរបស់ពួកគេការទៀមទារបស់ពលករចំណាក់ស្រុកទាំងនេះធ្វើឡើងក្រោយពីដំណើររីគណៈបកសង្គ្រោះជាតិចំនួន31រូបបានផ្ញើសេចក្តីស្នើធ្វើវិសោធនកម្មច្បាប់បោះឆ្នោតដោយថែមចម្ពោះមួយទៀតមានដប់មេត្រាដែលចែកអំពីនីតិវិធីនិងគោលការណ៍ច្បាប់សម្រាប់ពលរដ្ឋខ្មែរនៅក្រៅ
แน่นอนเปรียกคณะปะประชาชนกัมพูชาโลกศอกไอซานบานปราบอาศัยตามซาอีเมลทางคณะกรรมการจุ่มนี้รอสเพียกลุ่มปุ่งปิดนัดหนึ่งศึกษาตามในเทวิธีเลือกสกายสนาฉบับนี้โลกบรรทออทาเปรียกปิดนัดรวยคณะกรรมการจุ่มนี้หนึ่งเรียกาจูนคณะกรรมการจันทร์ไตรรบบรอสเพียวิ่งหาคณะกรรมการจันทร์ไตรรอสเพียหนึ่งประชุมสภาดักหรือก็มันดักโจดึกน้องอองประชุมวิสามัญรอสเพีย บาดเจ็บตัวหนึ่งสถานอภิปรักจำนวนหนึ่งตึกจำนวนตึกเพียงในคัดบัดลำบองกาปิปรักกายตีมาเพย์เป็นบนใส่หาในแต่บรรทออล้างเล็กเปล่าจิตเล็กปรำในคมโอตะกี้สกทมกูเดลอยขณะอาญาโทแคดนี้มาปล่อยลายหลุมดอกตะเจนคลาดกอดอยอาภิบาลคัดบัดลำบองมาเจ็บท่าสถานอภิปรักหนึ่งบานซ่อโจปรอกระไดบกเว้นขนมเหลียเปียฉับฉับนี่บาสมสนับสกเรดิการะบอลลุกโฮมจำร้านจุ่มบนป้อนเบียนนี่ ประชีพบุรุษในคมโอตะกี้สกทมกุลเลือกหลังท่าสถานอภิปรักจำนวนเล็กเพลเจียดเล็กพรำบานสระเวงคลาเฮยคราวปีอาญาทอทเวอร์ประลายรำดอกตะเจงตือดำบอลเสียงนุปุรัตโรนภูมิเวียตรีคมโอตะกี้ลูกอัญญะดอกบัดสัมพีเฮยอาซีเสรัยคณะชอมเบิลตะนาเลยจึงจามเพลท่าจับปีอาญาทอคัดบัดดำบองบานกายประลายบงโฮตะกาปีรัสเซียลทั้งไงตีมาเพยประบายใส่ห้ามกสถานอภิปรักเล็กเพลเจียดเล็กพรำบานสระเวงประสาเชียงทั้งไงดำบง รอฉน้ำเบียมมันเกิดตุ่มปีฉน้ำนี่ก็คือปลายทมเบียมน้อยไปแก่รุนรูนี่อารุนไปโตไปด้านปลายไปโตจนวันปรังเทปลายไปโตเย่เย่เย่เติร์ดเติร์ดเติร์ดบานต่อไปคือปลายทมนะจังจะไปตู้มาพอเพียงลองพอพายต้องมาพายเพียงไปเติร์ดนอนลานเดินปลายนู้นมาเทือนรูนู้นทมเติร์ดไปมาเนี้ยเติร์ดไปต่ออ่อนเยอะเลยจ้ะจำนายปูรัตนคมโอตะกี้มันเนี้ยเตี้ย
លោកវងសាអះអាងថាកាលពីថ្ងៃទី23/5ចំនួនទឹកភ្លៀងឡើងលិចផ្លូវជាតិលេខ5នៅភូមិវាលត្រីដោយកន្លែងខ្លះទឹកត្រូវការជង្គង់នៅធ្វើឲ្យរថយន្តកកស្ទះចរាចរណ៍ប្រមាណ5គីឡូម៉ែត្រលោកថាស្ថានភាពទឹកហាក់មិនទាន់ធូរស្រាលទេប្រសិនបើនៅតែមានភ្លៀងបន្តទៀតនោះ ព្រួយដែរព្រួយខ្លាចរឿងទឹកលិចស្រែតាមស្រែហ្នឹងព្រោះស្រូវចង់ប្រយោយប្រយោយអស់ហើយហើយរឿងទឹកលិចស្រែហ្នឹងព្រោះវាលិចដល់ឥឡូវទៅមើលសនលាមរបស់តាមស្រែរហូតឃើញតែទឹកអត់ឃើញស្រូវហ្មងឥឡូវប្រហែលថ្ងៃមកហើយទឹកវាក្រៅនៅតំបន់នេះបាទហើយជា 3 ថ្ងៃឥឡូវនឹងអ្នកទៅប្រាំងអ្នកអ្នកស្ងោទុកគ្នាព្រោះទឹកវាលិចច្រើនខ្លាំងពេកប្រហែលបូមក៏បូមរីងដែរព្រោះបូមណាស់ម៉ោងណាស់បូមណាស់ម៉ោងណាស់យើងរត់ពិបាកដែរមានអ្នកទឹកចោលស្រែទៀតតងនឹងបញ្ហានេះអភិបាលខេត្តបាត់ដំបងលោកច័ន្ទសុផលដែលបានចុះទៅមើលស្ថានភាពទឹកដល់ទីកន្លែងមានប្រសាសន៍ថាលោកបានបញ្ជាឲ្យមន្ត្រីជំនាញពាក់ព័ន្ធធ្វើប្រឡាយបង្ហូរទឹក នៅខាងលិចផ្លូវជាតិដើម្បីរំដោះទឹកមួយចំនួនចេញពីផ្លូវជាតិលេខ5ឲ្យបានឆាប់ដើម្បីសម្រួលដល់ការធ្វើដំណើររបស់ប្រជាពលរដ្ឋលោកច័ន្ទសុផលបន្ថែមថាអាជ្ញាធរស្រុកបានដាក់សមត្ថកិច្ចតាមដានស្ថានភាពទឹកប្រចាំនៅកន្លែងទឹកលិចព្រមទាំងមានប៉ូលីសមួយចំនួនផងដើម្បីសម្រួលចរាចរណ៍ដល់អ្នកដំណើរឥឡូវនេះជារួមមេឃស្រះក្រឹងហើយបាទទឹកបានស្រកហើយនៅទឹកដែលហូរកាត់ទៅជាតិលេខ5នេះ បាទដូចជាខ្ញុំគិតថាបើមេឃខ្លាំងចេះបាទយើងរក្សាបានបាទធានាបាននៅការវិជាមុខទឹកបាទដូចនេះទឹកមិនហូរបុកខាងមកលើជាលេខ3ទេហើយទឹកនេះនឹងចេះតែស្រកជាបន្តបន្ទាប់នៅព្រឹកថ្ងៃទី 23/5ដល់ដែលទឹកនៅតែបន្តហូរឆ្លងផ្លូវប្រវែង 20ម៉ែត្រ ចំណែកចរាចរណ៍នៅលើដងផ្លូវវិញស្ទះម្ដងម្កាលនៅពេលដែលមានរថយន្តដឹកទំនិញធំៗឆ្លងកាត់ច្រើនរីឯទឹកដែលអាជ្ញាធររំដោះចេញពីផ្លូវជាតិនោះបានហូរទៅវាលស្រែនិងភូមិឋានរបស់អ្នកស្រុកនៅតំបន់នោះប៉ុន្តែពុំមានការលិចផ្ទះនិងស្រូវនោះទេពលរដ្ឋឲ្យដឹងថាទឹកដែលឡើងលិចនេះជាចំនួនទឹកភ្លៀងបន្ទាប់ពីមានភ្លៀងធ្លាក់នៅក្នុងខេត្តបាត់ដំបងចំនួន 3 ថ្ងៃជាប់ៗគ្នាដោយហូរមកពីស្ទឹងបាវលចូលតាមប្រឡាយក្នុងឃុំអូតាគី ខ្ញុំបាទហុំចម្រើនស៊ីសេរីពីខេត្តបាត់ដំបងបាទលោកលោកស្រីកញ្ញាជាទីមេត្រីអាជ្ញាធរខេត្តក៏ចេះសម្រេចលុបរណ្ដៅជីកអណ្ដូងរ៉ែមាសមួយកន្លែងនិងបញ្ឈប់ធ្វើអាជីវកម្មក្រោយពីកម្មករជីករ៉ែម្នាក់ស្លាប់និងម្នាក់ទៀតរងរបួសធ្ងន់កាលពីយប់ថ្ងៃទី 28/5ខែសីហា អធិការរងសុខសម្បូរលោកណយសិផាចឲ្យដឹងការពីថ្ងៃអង្គារម្សិលមិញថាកម្មករ 5 នាក់បានចូលទៅក្នុងរណ្ដៅមាសជម្រៅ 50 ម៉ែត្រកាលពីយប់ថ្ងៃទី 28/5ខែសីហាបំឡងស្វែងរករ៉ែមាសហើយក៏ត្រូវដុំថ្មធ្លាក់សង្កត់លើបរិវ៉ាន់ 2 នាក់បណ្ដាលឲ្យម្នាក់ស្លាប់និងម្នាក់រងរបួសធ្ងន់វាមិនច្បាស់ដែរវាគេទៅលបិចខ្មោប្រកាសលើហ្នឹងហើយក្នុងរណ្ដៅហ្នឹងវាមានគ្នាដល់ 5 នាក់អស់ ហើយដល់ពេលអញ្ចឹងបីអ្នកទៀតពេលដែលឃើញពីរំដៅរបួសនាំគ្នាយកឡើងមកបរិសុទ្ធដែលស្លាប់នោះមានឈ្មោះហួតវាសនាវ័យ 33 ឆ្នាំមានស្រុកកំណើតនៅខេត្តកំពង់ធំនិងម្នាក់ទៀតឈ្មោះញ៉ែតផាតវ័យ 23 ឆ្នាំមានស្រុកកំណើតនៅខេត្តតាកែវលោកណយសិផាចបន្តថាតំបន់ដែលកម្មករជួបគ្រោះថ្នាក់នោះគឺស្ថិតនៅភូមិអូពូឃុំក្បាលដំរីស្រុកសម្បូរដែលក្រុមហ៊ុនចិនធ្លាប់ធ្វើអាជីវកម្មរ៉ែមាសហើយពលរដ្ឋនៅទីនោះ ធ្វើជាកម្មករឲ្យក្រុមហ៊ុនក៏ប៉ុន្តែក្រោយពេលដែលក្រុមហ៊ុនចិនបានផ្អាកអាជីវកម្មមួយរយៈបានបន្សល់ទុករដូវជីករ៉ែមាសក្រុមកម្មករទាំងនោះនៅតែបន្តមុខរបរនេះរហូតដល់បច្ចុប្បន្នលោកថាសាកសពជនរងគ្រោះបានបញ្ជូនទៅសុខកំណត់ធ្វើបុណ្យតាមប្រពៃណីរួចរាល់ហើយបាទពីខែស្ទឹងត្រែងឥឡូវវិញជនជាតិដើមភាគតិចភ្នំប្រមាណ 10 នាក់មកពីភូមិស្រែកោនិងភូមិក្បាលរមាសស្រុកសេសានកាលពីព្រឹកថ្ងៃទី 29ខែសីហាបានដាក់ញត្តិទៅក្រសួងមហាផ្ទៃនិងខុទ្ទកាល័យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីស្នើឲ្យស្ថាប័នទាំងពីរនេះជួយដល់ពលរដ្ឋចំនួន 143 គ្រួសារដែលរងផលប៉ះពាល់ដោយសារការបិទទ្វារទឹកនៃតំបន់វារីអគ្គិសនីសេសានក្រោម 2មន្ត្រីស្ថាប័នទាំងពីរទទួលយកញត្តិរបស់ប្រជាពលរដ្ឋក៏ប៉ុន្តែមិនទាន់បញ្ជាក់ថានឹងដោះស្រាយជូនពួកគាត់យ៉ាងណានៅឡើយទេបាទសូមស្ដាប់សេចក្តីរាយការណ៍របស់លោកសនចាររដ្ឋាជុំវិញបញ្ហានេះ
ជនជាតិដើមភាគតិចភ្នំប្រមាណ10នាក់នាំញាតដែលភ្ជាប់មកជាមួយស្នាមេដៃពលរដ្ឋប្រមាណ200នាក់ផ្សេងទៀតសូមអន្តរាគមន៍ពីលោកសខេនិងលោកហ៊ុនសែនឲ្យជួយដល់ពលរដ្ឋចំនួន143គ្រួសារដែលកំពុងតែខូចខាតដោយសារការបិទទ្វារទឹកនៃទំនប់វារីអគ្គិសនីសេសានក្រំពី ពលរដ្ឋម្នាក់នៅក្នុងភូមិក្បាររមៀកគឺកញ្ញាជឿនស្រីមុំថ្លែងបន្តពីជួបជាមួយតំណាងក្រសួងមហាផ្ទៃថាពលរដ្ឋទាមទារឲ្យចុះបញ្ជីដីសមរភាពសម្រាប់សហគមន៍ជនជាតិដើមភាគតិចភ្នំនៅស្នើឲ្យដកកងកម្លាំងសមត្ថកិច្ចដែលដាក់ពង្រីនៅតំបន់ពួកគេរស់នៅដែលពលរដ្ឋចាត់ទុកថា ជាការរំខានទៅដល់សិទ្ធិសេរីភាពរបស់ពួកគេបានគាត់ទាំងស្រុងទាំងផ្លូវដើរទាំងផ្លូវដើរសម្បត្តិនេះថែមទាំងដាក់កម្លាំងកងកម្លាំងបដិបត្តិអញ្ចឹងសំដែរផងពួកគាត់អត់មានអីតតាំងរបស់យើងឯងក្រៅពីការទៀមទានៅសិទ្ធិសេរីភាពរបស់ពួកគាត់អត់មានអីក្រៅពីនឹងឯងហើយការរស់នៅផងគាត់គឺគាត់ទៀមទារស់នៅនៅកន្លែងចាស់ដដែលហ្វីកន្លែងចាស់ពួកគាត់គាត់មានដីស្រែស្រាច់ឯងអញ្ចឹងឯងគាត់អត់ចង់ទៅនៅកន្លែងថ្មីតែគ
ការពីថ្ងៃទី15ខែកក្កដាក្រុមហ៊ុនសាងសង់ទំនប់វារីអគ្គិសនីសេសានក្រំពីបានបិទទ្វារទឹកចំនួន4ដើម្បីសាឡបងបានធ្វើឲ្យទឹកជន់លិចភូមិស្រែកគោនៅតំបន់ទំនាបកំពស់ពីកន្លះម៉ែត្រទៅ1ម៉ែត្រខណៈទឹកបន្តជន់លិចពលរដ្ឋទាំងពីរភូមិគឺភូមិស្រែកគោនិងភូមិក្បាលរមាសជាច្រើននៅតែបដិញ្ញាថានឹងបន្តរស់នៅទីនោះជាបន្តទៀតមិនព្រមចាកចេញនោះឡើយ ពលរដ្ឋម្នាក់មកពីភូមិក្បាលរមាសគឺលោកឡាត់វិបុលថ្លែងថាការតវ៉ារបស់ពលរដ្ឋមិនមែនជាការប្រឆាំងទៅនឹងការអភិវឌ្ឍនោះទេប៉ុន្តែពួកគេចង់ឲ្យរាជរដ្ឋាភិបាលធ្វើយ៉ាងណាឲ្យពួកគេអាចរស់នៅតំបន់ចាស់ដែលពួកគេធ្លាប់រស់នៅតពីដូនតាច្រើនចំនួនមកហើយនោះយើងអាចចែកចេញចោលទេជាពិសេសគឺភ្នូដូនតាមកយើងអញ្ចឹងភ្នូដូនតារបស់យើងយើងអាចគោះពួកគាត់យកទៅដាក់តំបន់ថ្មីអាណាចិត្តហើយយើងជឿពីខ្ញុ
ដែលមានទំនាបដល់5លាក់អស់ចឹងណាទៅឯងប្រកាសអាចរស់នៅបានថាអាចរស់នៅបាននៅតំបន់នឹងតំបន់ចាស់របស់ប្រកាសតដែលដំណាងក្រសួងមហាផ្ទៃនៃខតកាឡៃលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទទួលយកញ៉ារបស់ពលរដ្ឋជនជាដើមភាគតិចភ្នំ ក៏ប៉ុន្តែមិនទាន់សន្យាថានឹងដោះស្រាយយ៉ាងណាចំពោះការស្នើអន្តរាគមន៍នេះនៅឡើយទេកាលពីថ្ងៃទី25ខែសីហាក្រុមពលរដ្ឋក៏ដាក់ញត្តិទៅកាន់ក្រសួងរាយនធម្មពលដើម្បីសូមអន្តរាគមន៍ផងដែរតំណាងក្រសួងរាយនធម្មពលដែលចេញមកទទួលញត្តិរបស់ពលរដ្ឋបញ្ជាក់ថានឹងយកញត្តិរបស់ពួកគេដាក់ជូនទៅថ្នាក់ដឹកនាំដើម្បីឆ្លងយោបល់និងសម្រេច ក្រុមហ៊ុនសាំងសុងទំនប់វារីអគ្គិសនីសេសានក្រោម2ក្រុមបិទទ្វារទឹកជាផ្លូវការទាំងអស់ចំនួន10ទ្វារដើម្បីទប់ទឹកបញ្ចូលទៅក្នុងអាងនៅថ្ងៃទី25ខែកញ្ញាហើយពេលនោះទឹកនឹងឡើងខ្លាំងដែលនឹងជន់លិចភូមិស្រែគោទាំងស្រុងអាជ្ញាធរខេត្តស្ទឹងត្រែងបានចុះផ្សព្វផ្សាយដើម្បីឲ្យប្រជាពលរដ្ឋដែលរស់នៅក្នុងភូមិស្រែគោប្រុងប្រយ័ត្ននិងសម្រេចចិត្តទីថ្មីតាក់ទងទៅនឹងគម្រោងទទួលយកសំណងហើយចាក់ចេញទៅ
ខ្ញុំសនចន្ទថាអាស៊ីសេរីរាយការណ៍ពីខេត្តវិជ្ជាឆ្នាំ2007កម្រងនេះមានការចូលរួមរវាងក្រុមហ៊ុនចំនួន3ក្រុមហ៊ុនរយ៉ាល់ក្រុមរបស់អញ្ញាកឹកមេងមានទុនវិនិយោគ 39%បាទលោកនាងជាទីមេត្រីពលរដ្ឋរស់នៅភូមិសែនសេរីមង្គលឃុំក្រយាស្រុកសន្ទុកខេត្តកំពង់ធំជាច្រើនគ្រួសារត្រូវបង្ខំចិត្តចំណាក់ស្រុកនិងស៊ីឈ្នួលឲ្យក្រុមហ៊ុនចំការកស៊ូក្បែរនោះដើម្បីបានប្រាក់ខ្លះគ្រាន់ដោះស្រាយជីវភាពរស់នៅប្រចាំថ្ងៃតើមូលហេតុអ្វីខ្លះដែលជំរុញឲ្យពួកគាត់សម្រេចចិត្តចាប់យកមុខរបរនេះលោកនាងនឹងបានស្ដាប់សេចក្ដីរាយការណ៍ជុំវិញរឿងនេះនៅពេលបន្តិចទៀតនេះ បាទលោកនេះកញ្ញាជាទីមេត្រីតំណាងរដ្ឋាភិបាលកម្ពុជាដែលដឹកនាំដោយរដ្ឋមន្ត្រីក្រសួងយុទ្ធភ័ក្រក្នុងនោះរួមមានប្រធានសាលាដំបងនិងព្រះរាជអាជ្ញាក្នុងខេត្តចំនួន10ជាប់ព្រំដែនកម្ពុជាវៀតណាមបានទៅចូលរួមក្នុងសន្និសីទច្បាប់លើកទី1នៅខេត្តតៃនិញប្រទេសវៀតណាមទីភ្នាក់ងារសារព័ត៌មានវៀតណាម VNA ឲ្យដឹងថាគោលបំណងសន្និសីទនេះ គឺដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការផ្នែកច្បាប់រវាងក្រសួងយុតិធម៌កម្ពុជានិងវៀតណាមជាពិសេសគឺសាលាដំបងនៅខេត្តជាប់ព្រំដែនឲ្យកាន់តែប្រសើរឡើងថែមទៀតដោយភាគីប្រទេសទាំងពីរបានពិភាក្សាផ្លាស់ប្តូរយោបល់និងបទពិសោធន៍ការងារផ្នែកច្បាប់និងតុលាការក្នុងវិស័យព្រហ្មទណ្ឌនិងរដ្ឋប្បវេណី ក្នុងសន្និសីទនោះដែលមានអ្នកចូលរួមប្រមាណជាង100នាក់មកពីប្រទេសកម្ពុជានិងវៀតណាមក៏បានជជែកអំពីបច្ចុប្បន្ននិងទប់ស្កាត់បទល្មើសឆ្លងដែន
ផ្ដល់សេវាយុតិធធម៌ដល់ប្រជាពលរដ្ឋរស់នៅតាមបណ្ដាយព្រំដែននៃប្រទេសទាំងពីរដើម្បីបញ្ចប់សន្និសីទរដ្ឋមន្ត្រីក្រសួងយុតិធធម៌លោកអងវងវឌ្ឍនានិងរដ្ឋមន្ត្រីក្រសួងយុតិធធម៌វៀតណាមលោកលេថាញ់ឡុងបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងចំនួន2គឺផែនការការងារសហប្រតិបត្តិការឆ្នាំ2017និងឆ្នាំ2018រវាងក្រសួងយុតិធធម៌នៃប្រទេសទាំងពីរនិងអនុសារដៈនៃការយោគយល់គ្នារវាងរដ្ឋបណ្ឌិតសភាវិជាជីវៈតុល
ជាអ្នករើសសម្រាមលក់នៅឃុំត្រពាំងធំស្រុកប្រាសាទបាគងចម្ងាយជិត30គីឡូម៉ែត្រភាគខាងកើតពីទីក្រុងសៀមរាបមិនសบายចិត្តជាមួយនឹងក្រុមហ៊ុនប្រមូលសម្រាមចេញពីទីក្រុងឈ្មោះកាអ៊ីយ៉ា ការមិនសบายចិត្តនេះកើតឡើងបន្ទាប់ពីក្រុមហ៊ុនបានធ្វើទីលានចាក់សម្រាមថ្មីមួយកន្លែងហើយបិទរបងការពារមិនឲ្យអ្នកភូមិចូលទៅរើសសម្រាមនិងការសំណល់ដែលអាចយកទៅលក់បានប្រាក់ដូចនៅកន្លែងចាក់សម្រាមមុនបានទៀតនោះឡើយបាទលោកហងសៅយុទ្ធមានសេចក្តីរាយការណ៍ជុំវិញរឿងនេះ ពលរដ្ឋជាង100នាក់នៅឃុំត្រពាំងធំស្រុកប្រាសាទបាគងដែលប្រកបមុខរបរជាអ្នករើសសម្រាមនិងកាក់សំណល់យកទៅលក់បានលើកគ្នាបាត់ផ្លូវលំមួយខ្សែមិនឲ្យឡានដឹកសម្រាមរបស់ក្រុមហ៊ុនចេញពីទីក្រុងចូលទៅចាក់នៅកន្លែងរណ្ដៅបានទេនៅថ្ងៃអង្គារទី29ខែសីហា ពលរដ្ឋទាំងនោះនិយាយថាមូលហេតុដែលពួកគេបាត់ផ្លូវមិនឲ្យឡានរបស់ក្រុមហ៊ុនកាអ៊ីយ៉ាចូលទៅចាក់សំរាមបានដោយសារតែក្រុមហ៊ុនបានហាមឃាត់ពួកគេមិនឲ្យចូលទៅរើសសំរាមនិងកាក់សំណល់ដែលអាចលក់ដូរបាននៅកន្លែងរណ្ដៅសំរាមថ្មី ស្ត្រីអ្នកភូមិមិនលងពីម្នាក់ក្នុងចំណោមអ្នកតវ៉ាបាត់ផ្លូវជាច្រើនទៀតគឺអ្នកស្រីជុនសាំ អ្នកស្រីមានប្រសាសន៍នៅរុស្ស៊ីថ្ងៃអង្គារទី 29ខែសីហាថាគាត់គ្មានដីស្រែនឹងចំការសម្រាប់ធ្វើកសិកម្មចិញ្ចឹមជីវិតទេមានតែមុខរបរដើររើសសម្រាមយកទៅលក់អេតចាយរយៈពេល10ឆ្នាំហើយស្ត្រីដដែលបញ្ជាក់ថាប្រសិនបើក្រុមហ៊ុនហាមឃាត់មិនឲ្យពួកគាត់ចូលទៅរើសសម្រាមនៅរណ្ដៅថ្មីដែលកំពុងរៀបចំនោះ ពួកគាត់ក៏គ្មានកម្រៃចិញ្ចឹមជីវិតគឺមានតែបាត់ផ្លូវតវ៉ាភាពមានតែប៉ុណ្ណោះឯងព្រោះខ្ញុំចាស់ហើយអត់មានទៅរកស៊ីណាបានទៅធ្វើការស្នងបានរួចទេរឿងជាង10ឆ្នាំហើយសម្រាប់សរៈគ្រួសារខ្ញុំកាន់តែរើបានមកជារៀបខ្ញុំបានផ្ដល់រៀបកក់ក្ដៅនិងរើបានក្នុងមួយថ្ងៃបានប្រមាណ5000អីអ្នកភូមិមិនលងពីម្នាក់ទៀតអ្នកស្រីធួនស៊ីលុយមានប្រសាសន៍ថាចាប់តាំងពីក្រុមហ៊ុនសម្រាមទៅធ្វើរណ្ដៅចាក់សម្រា
ស្រ្តីដដែលបញ្ជាក់ថាប្រសិនបើក្រុមហ៊ុនបាត់មិនអោយពួកគាត់ចូលរើសសម្រាប់នឹងកាកសំណល់យកទៅលក់ដូរទៀតនោះគឺមានន័យថាពួកគាត់នឹងគ្មានប្រាក់ឯណាទិញស្បៀងអាហារចិញ្ចឹមជីវិតទេព្រោះប្រជាពលរដ្ឋរស់រើសសម្រាប់ប្រកបអាជីវកម្មក្នុងសម្រាប់មួយថ្ងៃឬអាចជាបានជា 2 ម៉ឺនបើអត់រើសសម្រាប់ 2 ម៉ឺននោះគឺបាត់បង់អត់មានអីហូបតែចំការគឺអត់មានគេបិទទៅពឿនទឹកហើយអត់មានទឹកហូរគឺត្រូវស្រែងកងយកអស់
ពីរដ្ឋាភិបាលនិងអាជ្ញាធរខេត្តសៀមរាបឲ្យធ្វើតាមស្តង់ដារអន្តរជាតិដើម្បីការពារបរិស្ថានការលុបបំបាត់ក្លិនស្អុយព្រមទាំងធានាសុវត្ថិភាពសាធារណៈមិនឲ្យមានគ្រោះថ្នាក់ផងដូច្នេះគេមិនអាចអនុញ្ញាតឲ្យពលរដ្ឋចូលទៅដណ្ដើមគ្នារើសសំរាមក្នុងរណ្ដៅថ្មីដែលមានហុំព័ទ្ធរបងការពារនោះទេ អ្នកគ្រប់គ្រងទូទៅរបស់ក្រុមហ៊ុនប្រមូលសំរាមកាអេយ៉ាកញ្ញាឃ្លៀប្រមមានប្រសាសន៍ថាចំនួនឲ្យការបិទមិនឲ្យអ្នកភូមិចូលរើសសំរាមនេះគឺក្រុមហ៊ុនរបស់នាងបានធានាថានឹងយកអ្នករើសសំរាមទាំងអស់ឲ្យចូលធ្វើការជាបុគ្គលិកដោយផ្ដល់ប្រាក់ខែសមរម្យ ការហាមឃាត់មិនឲ្យអ្នកភូមិចូលទៅរើសសំរាមនោះពីព្រោះតែរណ្ដៅសំរាមថ្មីមានជម្រៅជ្រៅហើយពេលចាក់សំរាមម្ដងៗមានសំរាមប្រហែល២-15ទៅ20តោនប្រសិនបើអ្នកភូមិសម្រាប់ចូលទៅរើសវាអាចនឹងសង្កត់ស្លាប់នៅពេលណាមួយ។ក្រុមហ៊ុនសំរាមមានគោលការណ៍រើសបុគ្គលិកធ្វើការប្រហែល៣០០នាក់ដោយផ្ដល់ប្រាក់ខែសម្រាប់បុគ្គលិកស្រីម្នាក់ចាប់ពី120ម៉ោងដុល្លារឡើងទៅចំណែកឯបុរសគឺប្រាក់ខែចាប់ពី150ដុល្លារ។
លោកសយសីហាគាំទ្រគោលការណ៍របស់ក្រុមហ៊ុនដែលសុខចិត្តទទួលយកពលរដ្ឋធ្វើជាបុគ្គលិកជំនួសឲ្យមុខរបរឬសម្រាប់លោកនេះហើយលោកព្យាយាមពន្យល់អ្នកភូមិឲ្យទទួលយកការងារមានប្រាក់ខែនោះប៉ុន្តែត្រូវពលរដ្ឋបដិសេធ រហូតដល់រសៀលថ្ងៃទី29ខែសីហាក្រុមអ្នកតវ៉ាបិទផ្លូវមិនអោយឡានដឹកសម្រាមចូលចាក់សម្រាមនោះបានបដិសេធមិនព្រមចូលចរចាជាមួយតំណាងក្រុមហ៊ុននិងអាជ្ញាធរឡើយដោយពួកគេសុខចិត្តនាំគ្នាអង្គុយលេងដោយគ្មានដំណោះស្រាយខ្ញុំហងសាវយុទ្ធអាស៊ីសេរីរាយការណ៍ពីខេត្តសៀមរាប បាទលោកអ្នកកញ្ញាជាទីមេត្រីចំណែកនៅឯខេត្តកោះចេះនៅវិញសហគមន៍រស់នៅឃុំសំបុកស្រុកជិតបូរីខេត្តកោះចេះបារម្ភពីបទល្មើសនេសាទកើតមាននៅរដូវបិទនេសាទសហគមន៍ឲ្យដឹងថាជនជាតិវៀតណាមបានប្រើឧបករណ៍ឆក់ទំនើបយ៉ាងយប់ទាំងថ្ងៃនៅតំបន់ត្រីពងកូនដោយពុំឃើញមានអាជ្ញាធរចេញមុខទប់ស្កាត់ឡើយបាទទោះបីជាសហគមន៍បានរាយការណ៍ទៅមន្ត្រីជំនាញយ៉ាងណាក្តីបាទលោកម៉ែនសុធីរាយការណ៍ព័ត៌មាននេះ សហគមន៍ប្រៃកាំពីនៅថ្ងៃទី23ខែសីហាអំពីវនីយជាថ្មីទៀតឲ្យក្រសួងកសិកម្មនិងស្ថាប័នពាក់ព័ន្ធធ្វើបង្កេតពីមនុស្សមួយក្រុមនៅមូលដ្ឋានដែលប្រជាជនជាតិវៀតណាមតែងធ្វើសកម្មភាពឆក់ត្រីនៅតំបន់ត្រីពងកូននិងអន្លង់អភិរក្សផ្សោតអាចប៉ះពាល់ធ្ងន់ធ្ងរដល់សមុទ្រត្រីមេពូជនិងបង្កភាពភ័យខ្លាចដល់ការចិញ្ចឹមជីវិតរបស់សត្វផ្សោតសហគមន៍រស់នៅឃុំសំបុកលោកឈ្នៀងឡនឲ្យដឹងថ្ងៃទី23
ដោយមិនខ្លាចរអាសមត្ថកិច្ចនោះទេឬឯកិច្ចសហការបង្ក្រាបប្រព័ន្ធញ៉ាធោពពាន់ហនៅខ្សោយនៅឡើយលោកបារម្ភថាបលមើឆោតត្រជាដែលក្រុមជលមើប្រើក្នុងបំណងចាប់ត្រីកុបន្តែតំបន់នោះគឺជាតំបន់ឆ្លងកាត់យ៉ាងសំខាន់របស់សត្វផ្សោតអាចប៉ះពាល់ដល់ការចិញ្ចឹមជីវិតផ្សោតលោកក៏សម្គាល់ថាក្រុមជលមើមុខដដែលដដែលអ្នកភូមិស្គាល់ជាសាធារណៈនៅមូលដ្ឋានបើសិនជាសមត្ថកិច្ចជំនាញមានឆន្ទៈស្វែងរកអនុវត្តច្
ដំបន់អភិរក្សផ្សោតជីវៈចម្រុះនិងត្រីមេពូជប្រៃកំពីស្ថិតនៅដងទន្លេមេគង្គនៃស្រុកសំបូរខេត្តក្រចេះត្រូវបានប្រមុខរដ្ឋាភិបាលកំណត់ជាតំបន់អភិរក្សនិងបានចែកជាតំបន់ស្នូលកាលពីឆ្នាំ2012ដំបន់នោះសម្បូរដោយជម្រកត្រីពងកូននិងការចិញ្ចឹមជីវិតរបស់ត្រីផ្សោតដែលមានក្រសួងកសិកម្មនិងមន្ត្រីរដ្ឋបាលជលផលជាស្ថាប័នស្នូលមានទុននីតិធានាកិច្ចការពារបរិស្ថាននិងទប់ស្កាត់បទល្មើសគ្រប់ប្រភេទ ក្រៅពីនេះក៏មានឈ្មោះអភិរក្សរបស់រដ្ឋបាលជលផលប្រចាំការនៅទីនោះដែលមានការគាំទ្រថវិកាអភិរក្សមួយចំនួនពីអង្គការសង្គមស៊ីវិលប្រធានឆ្មាំទន្លេនឹងជាអនុប្រធានរដ្ឋបាលជលផលខេត្តក្រចេះលោកមុកពន្លកទទួលស្គាល់ថាបទល្មើសនេសាទនៅតំបន់អភិរក្សនៅតែកើតមានក៏ប៉ុន្តែឆ្មាំអភិរក្សរបស់រដ្ឋបាលជលផលតែងតែចុះបង្ក្រាបជាហោហែនិងចាប់ជនល្មើសបញ្ជូនទៅតុលាការច្រើនករណី លោកថាជនសង្ស័យហាក់មានបណ្ដាញដឹងមុនខណៈដែលមានក្រុមល្បាតចុះទៅបង្ក្រាបជនសង្ស័យតែងរត់កិច្ចខ្លួនបាត់បញ្ហានេះលោកអំពាវនាវឲ្យពលរដ្ឋអាជ្ញាធរដែនដីនគរបាលនិងសហគមន៍នេសាទត្រូវរួមគ្នាផ្ដល់ដំណឹងមកមន្ត្រីជំនាញពីបទល្មើសនេសាទនៅមូលដ្ឋានដើម្បីរួមគ្នាអភិរក្សត្រីនិងផ្សោតនៅទន្លេមេគង្គឲ្យគង់វង្ស ยังมีวิธีการสาธิตนะโดยเฉพาะเป็นประชุมจำนวนบรรดาสังคมนักวิจัยวิทยาศาสตร์ไต่สำนวนโพลนักการโจรวมที่จิตวิทยาที่เป็นเซ็กคือสังคมในศาสตร์ดามเรย์ปอดฟอร์มเนียนในเพื่อได้ปกติเป็นนักจัดได้เคยทำสกรรมอาชีพบอลละเมิดการกับองค์การเนียนจัดได้โดยเฉพาะเนียนจะลุยดักมองหงลงอัตเรียหรือกับเนียนจะ លោកឆក់ត្រីមេឃុំសមុកមកពីគណៈបកសង្គ្រោះជាតិដែលទើបតែងតាំងថ្មីលោកទុយវណ្ណាឲ្យដឹងថាអាជ្ញាធរឃុំពុំមានកញ្ចប់ថាវិការមូលនិធិឃុំសម្រាប់ត្រួតត្រងដំណើរការអភិរក្សផ្សោតនិងត្រីមេពូជនៅតំបន់នោះក៏ប៉ុន្តែអាជ្ញាធរឃុំមានផែនការបណ្ដុះបណ្ដាលសហគមន៍ឲ្យយល់ដឹងពីច្បាប់ជលផលដោយសហការជាមួយមន្ត្រីជំនាញនិងអង្គការសង្គមស៊ីវិល លោកថាការពីពេលថ្មីៗនេះអាជ្ញាធរឃុំកំពុងសហការជាមួយមន្ត្រីជំនាញចុះស្រង់ស្ថិតិពលរដ្ឋណាដែលពាក់ព័ន្ធនឹងសារខុសច្បាប់មកធ្វើកិច្ចសន្យាបញ្ឈប់និងឈានដាក់ទណ្ឌកម្មច្បាប់ប្រសិនមិនរៀងចាល ជាប្រអប់ដំណឹងមកហ្នឹងណាយើងហៅអ្នកដែលប្រមាណអ្នកថៃក្តាប់អ្នកអ្នកពួកប្រព្រឹត្តបន្តហ្នឹងណាគេខ្ញុំឲ្យខ្ញុំយ៉ាងនឹងហៅមកទៅកិច្ចសន្យារដូវបណ្ឌិតសាស្ត្រចាប់ផ្ដើមពីខែមិថុនាដល់ខែកញ្ញា
ក្នុងចន្លោះពេលនោះគេមិនអនុញ្ញាតឲ្យពលរដ្ឋនេសាទនៅតំបន់ស្នូលឬតំបន់អភិរក្សផ្សោតជីវៈចម្រុះនិងត្រីមេពូជនោះទេតែគេអនុញ្ញាតឲ្យពលរដ្ឋប្រើឧបករណ៍នេសាទលក្ខណៈគ្រួសារដូចជាមងមន្លឹះពី200ម៉ែត្រសន្ទូចលបដាក់លុកជាដើមដែលមិនស្ថិតក្នុងតំបន់អភិរក្សជីវៈចម្រុះឬហៅថាតំបន់ស្នូលខ្ញុំបានសុខធីអសិស្រ័យពីខេត្តស្ទឹងត្រែង បាទលោកអ្នកកញ្ញាជាទីមេត្រីកម្មករោងចក្រមួយចំនួននៅខេត្តតាកែវប្រាប់ថាមានរោងចក្រខ្លះបានទាមទារលុយពីកម្មករជាថ្នូរឲ្យជាប់សម្ភារចូលធ្វើការក្នុងរោងចក្រក្រុមសហជីពថាករណីនេះកើតមានស្ទើរគ្រប់ខេត្តក្រុងតែកម្មករមិនហ៊ានយកជាចំហព្រោះខ្លាចបាត់បង់ការងារនិងខ្លាចខាងរោងចក្រគុំគួននឹងធ្វើបាបបាទលោកវ៉ាន់វ៉ាន់ដេតមានសេចក្តីរាយការណ៍ជុំវិញរឿងនេះ កម្មករថាការទាមទារលុយជាថ្នូរនឹងការសន្យាឲ្យចូលធ្វើការនៅរោងចក្រនេះមិនមែនជារឿងថ្មីទេប៉ុន្តែមួយរយៈចុងក្រោយនេះពួកគាត់ប្រាប់ថាមានការឡើងថ្លៃពីតម្លៃ $50 ដុល្លារឬដល់$300 កម្មករម្នាក់ធ្វើការនៅរោងចក្រមួយជាក្រុងដូនកែវខេត្តតាកែវស្នើសុំមិនបញ្ចេញសម្លេងអះអាងថាករណីនេះបានកើតលើរូបគាត់ផ្ទាល់លោកបន្តថាបុរសរោងចក្របានយកតម្លៃថ្លៃជាងស្ត្រីក្នុងតម្លៃ$150ទៅ$300 កម្មករបន្តថាគាត់គ្មានអ្វីក្រៅពីបង់ប្រាក់តាមការទាមទារដើម្បីជាថ្នូរបានការងារធ្វើនៅក្នុងរោងចក្រនោះទេព្រោះលោកមិនចង់ទៅធ្វើការនៅឯក្រៅប្រទេសឆ្ងាយពីភូមិកំណើតនិងប្រឈមនឹងគ្រោះថ្នាក់ខ្ពស់ប្រាក់ឈ្នួលកម្មករបច្ចុប្បន្នទទួលបាន $158ក្នុងមួយខែប្រាក់ឈ្នួលគោលកម្មករនឹងត្រូវប្រជុំវិយដំឡៃដើម្បីដំឡើងជារៀងរាល់ឆ្នាំ ខណៈដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសថាចាប់ពីឆ្នាំ2019តទៅកម្មករកម្មការនីរោងចក្រនឹងទទួលបានប្រាក់សោធននិវត្តន៍ឬប្រាក់រត់ត្រេតដោយមន្ត្រីរាជការដែរអគ្គលេខាធិការសហព័ន្ធសហជីពចលនាកម្មករលោកសួនសរ៉ែនអស៊ីសេរីដឹងថាករណីយកលុយពីកម្មករដើម្បីជាថ្នូរនឹងការឲ្យចូលធ្វើការនៅក្នុងរោងចក្រសហជីពលោកកំពុងស៊ើបអង្កេត ចំណែកមន្ត្រីសហជីពសេរីកម្មករនៃព្រះរាជាណាចក្រកម្ពុជាអ្នកស្រីយ៉ាងលៀបប្រាប់ថាករណីនេះមានកម្មករមួយចំនួនបានលួចប្រាប់សហជីពនៅតាមរោងចក្រដែរប៉ុន្តែកម្មករទាំងនោះមិនហ៊ានបញ្ចេញមុខឬប្តឹងផ្តល់ជាលាយលក្ខណ៍អក្សរជាហេតុនាំឲ្យសហជីពមានការពិបាកក្នុងការបង្ហាញជាសាធារណៈអ្នកស្រីបន្តថាខាងសហជីពអ្នកស្រីក៏កំពុងស៊ើបអង្កេតករណីនេះដែរ កម្មករគាត់អត់ហ៊ានផ្ដាល់អានឹងមកយើងទេម្ចាស់ខ្លួនគាត់អត់ហ៊ានទេកាលណាគាត់និយាយគាត់ខ្លាចដល់តែសញ្ញាគេចាប់តែសញ្ញាគាត់ចឹងតាក់ទងករណីនេះអាស៊ីស្រីមិនទាន់អាចសុំការបំភ្លឺពីអ្នកនាំពាក្យក្រសួងការងារនិងបណ្ដុះបណ្ដាវិជ្ជាជីវៈលោកហេងសួរនិងលោកសេងសក្តាបានទេនៅថ្ងៃទី23/5ដោយលោកហេងសួរមិនលើកទូរស័ព្ទនិងលោកសេងសក្តាប្រាប់ថារវល់ កាលពីថ្ងៃទី20ខែសីហាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសថាចាប់ពីខែមករាឆ្នាំ2018តទៅថៅកែរោងចក្រត្រូវទទួលខុសត្រូវបង់ថ្លៃសេវាគាំពារសុខភាពកម្មករ១%រីឯចាប់ពីឆ្នាំ2019កម្មករកម្មការនីនឹងទទួលបានប្រាក់ចូលនិវត្តន៍ដោយមន្ត្រីរាជការដែរលោកនាយករដ្ឋមន្ត្រីក៏បានសន្យាទៀតថានឹងដំឡើងប្រាក់ឈ្នួលកម្មកររោងចក្រឲ្យបានដល់$163ក្នុងមួយខែនៃឆ្នាំ2018 ក្រៅពីនេះកម្មករកម្មការនីអាចជិះរថយន្តក្រុងសាធារណៈ២ឆ្នាំដោយឥតគិតថ្លៃចាប់ពីខែសីហាឆ្នាំ2017ដល់ខែសីហាឆ្នាំ2019ដោយគ្រាន់តែបង្ហាញប័ណ្ណការងារកម្មករធ្វើការក្នុងវិស័យកាត់ដេរនិងស្បែកជើងនៅខេត្តតាកែវប្រាប់ថាជនជាតិចិនជាថៅកែរោងចក្រប្រហែលមិនបានដឹងអំពីការយកលុយជាថ្នូរឲ្យជាប់ជាកម្មករធ្វើការក្នុងរោងចក្រនោះទេព្រោះជំនួយការរបស់ថៅកែជាជនជាតិខ្មែរ ដែលជាអ្នកយកប្រាក់ពីពួកគាត់ពួកគាត់ស្នើឲ្យមន្ត្រីជំនាញក្នុងវិស័យកាត់ដេរនិងថៅកែរោងចក្រអន្តរាគមន៍ករណីនេះជៀសវាងជនឆ្លៀតឱកាសកេងប្រវ័ញ្ចលុយរបស់កម្មករតាំងពីមុនពេលចូលធ្វើការកម្មករក៏បានប្រាប់ថាកន្លងមកក៏មានករណីថៅកែរោងចក្រជាជនជាតិចិនស៊ើបដឹងហើយបានបណ្តេញជំនួយការឬរដ្ឋបាលនោះចោលផងដែរខ្ញុំវ៉ាន់វ៉ាន់ដេតអាស៊ីសេរីខេត្តតាកែវ បាទតាក់ទងនឹងវិស័យកីឡាវិញម្ដងកម្ពុជាទទួលបានជ័យលាភីមេដាយចំនួន 17 វិញ្ញាសាក្នុងការប្រកួតកីឡាស៊ីហ្គេមលើកទី29ឆ្នាំ 2017 នៅទីក្រុងកូឡាឡាំពួរប្រទេសម៉ាឡេស៊ីចាប់ពីថ្ងៃទី 15 រហូតដល់ថ្ងៃទី 29 ខែសីហាអគ្គលេខាធិការគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាបានឲ្យអ្នកសារព័ត៌មានដឹងការពីថ្ងៃម្សិលមិញថាក្រុមអតីតពលិកកម្ពុជាដណ្ដើមបានមេដាយសរុបចំនួន 17 នោះរួមមានមេដាយមាស 3
ប្រាក់ 2 និងសម្រាប់ 12សម្រាប់ការប្រកួតថ្ងៃចុងក្រោយកាលពីរសៀលថ្ងៃទី 26 ប្រមោះសីហាក្រុមអត្តពលិកកម្ពុជាដណ្ដើមបានមេដាយ 3វិញ្ញាសារួមមានមេដាយនេះចំនួន 2ដណ្ដើមបានដល់កីឡាករគុនខ្មែរខឹមឌីម៉ានិងកីឡាការិនីតៃក្វាន់ដូសនសៀវមីនិងមេដាយប្រាក់ 1ដណ្ដើមបានដល់កីឡាករគុនខ្មែរឈ្មោះម៉ឺនសុភា កម្ពុជាបានបន្តឈរលើចំណាត់ថ្នាក់លេខ 8លើប្រទេសឡាវប្រទេសប្រ៊ុយណេនិងប្រទេសទីម័រខាងកើតគឺដូចគ្នាកាលពីប្រកួតស៊ីហ្គេមឆ្នាំ2015កន្លងទៅនោះដែរបានលោកនាងកញ្ញាជាទីមេត្រីនៅខណៈបុណ្យភ្ជុំបិណ្ឌជិតចូលមកដល់អាជ្ញាធរខេត្តពោធិ៍សាត់បានដាក់ក្តីសង្ឃឹមថាភ្ញៀវទេសចរជាតិរាប់ពាន់នាក់នឹងសម្រុកទៅលេងកំសាន្តនៅរមណីយដ្ឋានទឹកធ្លាក់ច្រកលាអៀង បញ្ហានេះក៏បានបង្កឲ្យមានការកកស្ទះចរាចរណ៍និងបញ្ហាចោលសំរាមគ្មានសណ្ដាប់ធ្នាប់ផងដែរសហគមន៍ទេសចរនិងអាជ្ញាធរមានសមត្ថកិច្ចខេត្តពោធិ៍សាត់កំពុងតែរិះរោចវិធានការបន្ថែមដើម្បីដោះស្រាយបញ្ហាសំរាមការកកស្ទះចរាចរណ៍និងសុវត្ថិភាពជូនដល់ភ្ញៀវទេសចរក្នុងឱកាសបុណ្យភ្ជុំបិណ្ឌខាងមុខនេះបាទសូមស្ដាប់សេចក្តីរាយការណ៍របស់លោកចិនចថាដូចតទៅ ប្រធានមន្ទីរទេសចរខេត្តពោធិ៍សាត់ថាបើគ្មានភ្លៀងធ្លាក់ចាប់ពីថ្ងៃទី16ដល់ថ្ងៃទី21ខែកញ្ញាដែលត្រូវជាថ្ងៃបុណ្យភ្ជុំធំនិងមានភ្ញៀវកើនឡើងជាងបុណ្យភ្ជុំឆ្នាំ2016ដែលមាន 76,000នាក់កត្តាដែលភ្ញៀវអាចទៅកំសាន្តកាន់តែច្រើនឡើងគឺដោយសារតែមានផ្លូវស្រួលធ្វើដំណើរនិងទឹកថ្លាត្រជាក់ល្អ ប្រធានមន្ត្រីទេសចរខេត្តពោធិ៍សាត់លោកសំខឹមមានប្រសាសន៍ថានៅកន្លែងលេងទឹកទាំង8ដំណាក់សុទ្ធតែមានសន្តិសុខម្នាក់ម្នាក់នៅយាមកាមនិងរងចាំសង្គ្រោះភ្ញៀវទេសចរពេលជួបគ្រោះអាសន្នក្រៅពីនេះក៏មានសន្តិសុខឈរជើងនៅខ្សែទឹកខាងលើដើម្បីពិនិត្យស្ថានភាពទឹកនិងវាយជួងប្រកាសអាសន្នក្នុងករណីមានចំនួនទឹកភ្លៀងអាចបង្កគ្រោះថ្នាក់ដល់អ្នកលេងទឹកនៅប៉ែកខាងក្រោម ខ្ញុំបាទទៅលើដល់គេយកចាប់អារម្មណ៍នេះចិត្តខ្ញុំមកបង្ខំមកព្រៀងទៅគុកកន្លែងយើងលេងអត់អីទេខ្ញុំជួបបានដងហើយតែយើងត្រៀមហើយយើងក៏បានធ្វើលិខិតទៅណែនាំតាមសេវាកម្មហើយតាមការផ្សព្វផ្សាយទៅដល់អង្គការទីសន្តិសុខរបស់ជាតិដែលទៅកំសាន្តនៅប្រទេសថៃណាលោកថាបញ្ហាសំរាមនិងការចតយានជំនិះមិនត្រឹមត្រូវនៅតំបន់ទេសចរទឹកធ្លាក់ច្រកល្អៀងនៅតែជាបញ្ហាព្រោះអ្នកទៅកំសាន្តមួយចំនួនមិនបានអនុវត្តតាមការណែន
ត្រូវរក្សាសណ្ដាប់ធ្នាប់អនាម័យកុំចូលលេងនៅតាមតំបន់ហាមឃាត់ដែលមានគ្រោះថ្នាក់ខណៈដែលសហគមន៍និងមន្ត្រីជំនាញកំពុងគិតគូរពីសុវត្ថិភាពរបស់ភ្ញៀវ ប្រធានសហគមន៍តំបន់ទេសចរទឹកធ្លាក់ច្រឡាអៀងលោកណនណេនថាគណៈកម្មការសហគមន៍របស់លោកក៏ប្រឹងប្រែងជួយរក្សានិរន្តរភាពព្រៃឈើអនាម័យនិងសម្រួលដល់ចរាចរណ៍មិនឲ្យកកស្ទះលោកថាបច្ចុប្បន្ននៅថ្ងៃធម្មតាមានភ្ញៀវចន្លោះពី2ទៅ5លានតូចប៉ុណ្ណោះដែលមកកំសាន្តពីព្រោះមានភ្លៀងធ្លាក់ស្ទើររាល់ថ្ងៃប៉ុន្តែក្រុមការងារសហគមន៍នៅតែប្រចាំការទទួលអ្នកកំសាន្តជានិច្ច ប្រសិនគុំព្រៀងព្រៀងរបស់ច្រោះហើយទៅធានការនឹងក្នុងតាមមុនជុំបានយើងនឹងមកថាហើយឡាត់ជាតារាំងទីយើងអាចប្រអរឹងគ្រឿងចាក់ទៅឈូសឆាយពីឡានមានម៉ូតូនោះសាឡើងវិញហ្នឹងបើសិនជាថាបកាដែលយើងប្រោបានពីពីម៉ូតូពីឡានមកថាភ្ញៀវមកកូនច្រើនក៏យើងនឹងអាចចម្លងបានទៅបើថាទេវាតិចដែរក៏យើងធ្វើតាមតិចទៅក៏អីយើងបើសិនជាមិនថាបកាអុយគណៈកម្មការយើងប្រើប្រាស់ច្រើនពេកខ្វះលុយអភិវឌ្ឍលោករំលឹក ថាការពីពេលថ្មីៗនេះមានបរិភពម្នាក់រអើជើងធ្លាក់ជ្រោះស្លាប់ប៉ុន្តែក្រោយមកខាងសន្តិសុខបានដាក់ស្លាកសញ្ញាហាមឃាត់និងរបាំងនៅតាមតំបន់ដែលអាចមានគ្រោះថ្នាក់ជៀសវាងមានហេតុការណ៍អាក្រក់នេះទៀត នៅថ្ងៃអនាគតក្រុមសន្តិសុខឬមគ្គុទ្ទេសក៍ទេសចរនឹងពង្រីកកន្លែងដាក់យានជំនិះបង្គន់អនាម័យធុងដាក់សំរាមនៅបង្កើនចំនួនអ្នកមើលការខុសត្រូវភ្ញៀវទេសចរទៅតាមស្ថានភាពជាក់ស្ដែងទឹកធ្លាក់ច្រឡាអៀងមានប្រភពចេញពីភ្នំអរ៉ាល់ស្ថិតនៅឃុំជឿតុំស្រុកប្រកក ខ្ញុំបាទចិនជេថាអាស៊ីសេរីពីខេត្តកំពង់ឆ្នាំងបាទលោកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូននៅខ្ញុំបាទសេកបណ្ឌិតពីរដ្ឋធានីវ៉ាស៊ីនតោនសូមអញ្ជើញអស់លោកនាងរងចាំស្ដាប់សេចក្ដីរាយការណ៍ពីស្ដាប់ផ្សេងទៀតនៃកម្មវិធីផ្សាយរបស់យើងខ្ញុំនាពេលបន្តិចនេះ លោកនាយកញ្ញាអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងមានសេចក្តីរាយការណ៍ពុស្ដាស្ដីពី
ពលរដ្ឋនៅឃុំក្រជាខេត្តកំពង់ធំស្នើឲ្យអាជ្ញាធរខេត្តពន្លឿនការផ្ដល់ដីសម្បត្តិនិងសង្គមកិច្ចប្រភេទដីកសិកម្មដល់ពួកគាត់ហើយនៅចុងក្រោយគឺព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងស្ដាប់ការផ្សាយរបស់យើងខ្ញុំដែលមានជាបន្តបន្ទាប់ដូចតទៅ ដីរេការពឹសដាបាទលោកនាងជាទីមេត្រីពលរដ្ឋរស់នៅភូមិសែនសេរីមង្គលឃុំក្រយាស្រុកសន្ទុកខេត្តកំពង់ធំតែទទួលបានដីសម្បត្តិនិងសង្គមកិច្ចលើកឡើងអំពីបញ្ហាប្រឈមមួយចំនួនក្នុងជីវភាពរស់នៅបញ្ហាប្រឈមខ្លាំងបំផុតគឺគ្មានដីកសិកម្មសម្រាប់អាស្រ័យផលទេ បញ្ហានេះបណ្ដាលឲ្យអ្នកភូមិជាច្រើនបង្ខំចិត្តចំណាក់ស្រុកនិងស៊ីឈ្នួលឲ្យក្រុមហ៊ុនចំការកស៊ូក្បែរនោះដើម្បីបានប្រាក់ខ្លះគ្រាន់ដោះស្រាយជីវភាពរស់នៅប្រចាំថ្ងៃបាទសូមស្ដាប់សេចក្តីរាយការណ៍របស់លោកសុតសុខប្រាថ្នាប្រជាពលរដ្ឋដែលត្រូវបានអាជ្ញាធរបណ្ដឹងចេញពីតំបន់មន្ទីររងាការពីឆ្នាំ2009មករស់នៅភូមិសែនសេរីមង្គលឃុំក្រជាស្នើឲ្យអាជ្ញាធរខេត្តពន្យល់ក្នុងការផ្ដល់ដីសម្បត្តិនិ
ជាងនេះទៀតពលរដ្ឋដែលអាញាធិបតេយ្យដល់ដីកសិកម្មជូនក្នុងមួយគ្រួសារមួយហិកតាទៅមួយហិកតាកន្លះនោះភិជ្ជរានមិនអាចចូលអាស្រ័យផលលើដីរបស់ខ្លួនបានដោយសារមានក្រមអនាធិបតេយ្យជាអ្នកចូលកាន់កាប់មុនពលរដ្ឋនៅភូមិសែនសេរីមង្គលលោកឆៃពេញអានមានប្រសាសន៍ថា មានពលរដ្ឋជាង100គ្រួសារទៀតដែលនៅមិនទាន់ទទួលបានដីកសិកម្មសម្រាប់អាស្រ័យផលចំណែកពួកលោកដែលអាញាធិបតេយ្យដីកសិកម្មបានមួយហិកតាកន្លះប៉ុន្តែមានតែនៅលើក្រដាស់ប៉ុណ្ណោះពីព្រោះមិនអាចចូលអាស្រ័យផលបានដោយសារមានក្រមអនាធិបតេយ្យអះអាងថាជាដីរបស់ពួកគេនិងមិនអនុញ្ញាតឲ្យពលរដ្ឋដែលជំនះចេញពីតំបន់មន្ទីររងាជោកាន់កាប់បានឡើយ លោកបន្តថាអ្នកភូមិត្រូវប្រឈមការខ្វះខាតក្នុងជីវភាពរស់នៅដោយសារគ្មានដីបង្កបង្កាន់ផលតាំងពីខាងឯកណៈប្រកេបែងចែកយកមកចាក់ចោលនៅម្ដុំនេះនិយាយរួមទៅគេអត់មានចិត្តទូទៅលើជីវរដ្ឋទេគឺតែចិត្តបញ្ហាសេដ្ឋកិច្ចម្ដងទឹកម្ដងអីយ៉ាងទៅបញ្ហាស្បៀងរោដោយខ្លួនឯងតែអញ្ចឹងកលែងតំបន់ថ្មីគឺវាពិបាកនឹងការរស់នៅដែរការពីឆ្នាំ2009រាជរដ្ឋាភិបាលបានវិនិយោគដី30%សេដ្ឋកិច្ចនៅតំបន់មន្ទីររងៀងឲ
ប៉ុន្តែរហូតមកទល់បច្ចុប្បន្នពលរដ្ឋមួយចំនួននៅមិនទាន់ទទួលបានដីកសិកម្មទេលោកឆៃពេញអានបញ្ជាក់ថាដីកសិកម្មដែលក្រុមអាណត្តិបតេយ្យដណ្ដើមយកពីពលរដ្ឋនោះគឺភាគច្រើនធ្លាក់ទៅលើដីឈ្មួញនិងអ្នកមានប្រាក់មកពីខេត្តកំពង់ចាមតាមរយៈការប្រមូលទិញពីពលរដ្ឋទាំងនោះហើយម្នាក់ទទួលបានដីពី 50 ហិកតាទៅជាង 100 ហិកតាបើទោះបីជាដីទាំងនោះមិនអនុញ្ញាតឲ្យលោកបន្តក្នុងរយៈពេលក្រោមប្រាំឆ្នាំក្តី លោកបន្តថាបច្ចុប្បន្នពលរដ្ឋដែលរស់នៅជាប់ក្នុងភូមិថ្មីគឺនៅមណ្ឌលបីរយគ្រួសារផងពីព្រោះពួកគាត់នាំគ្នាចំណាក់ស្រុកទៅរកស៊ីឆ្ងាយៗពិសេសទៅប្រទេសថៃតែម្ដង ខ្ញុំមានសំណូមពរឲ្យធំទេកណៃចតាំងនាយករដ្ឋមន្ត្រីបាទបើបានលើហើយខ្ញុំសូមជួយជាប្រវត្តិនៅក្នុងភូមិសែនរៃមង្គលផងបញ្ហាដីសម្បត្តិទៀនសង្គមមកចែកចាយឲ្យគេអត់ដោះស្រាយឲ្យគេតាញ៉ានឹងវាប៉ះពាល់ច្រើនអត់មានបានដោះស្រាយជូនជាប្រវត្តិនៅភូមិសែនរៃមង្គលទេក្រោយពេលអាញាធិបតេយ្យបានដឹងក៏ស៊ូហើយផ្ដល់ផលបីឬបួនឆ្នាំមកហើយ ដោយឡែកពលរដ្ឋដែលត្រូវបានគេបណ្ដឹងចេញមករស់នៅតំបន់ថ្មីមួយចំនួនវិញមិនទាន់រកគោលដៅឃើញផងផ្ទះសំបានអ្នកភូមិសែនសេរីមង្គលខ្លះគ្រាន់មានសង្កសីប្រាក់មានជញ្ជាំងបាំងត្រឹមត្រូវប៉ុន្តែពលរដ្ឋមួយចំនួនទៀតផ្ទះពួកគាត់បានត្រឹមតែប្រាក់ស្បើជញ្ជាំងស្បើលាយឡំតង់កៅស៊ូឬក្រដាសផ្សេងៗគ្រាន់បិទបាំងពីខាងក្រៅប៉ុណ្ណោះបន្ថែមពីនេះមានផ្ទះសំបានខ្លះបិទទ្វារទុកចោលតែម្ដងយោធនពីការជើងឆ្
ก
ដែលមានចំនួនជាង 300 ហិកតាគឺទទួលពិតប្រាកដបានតែកន្លះហិកតាប៉ុណ្ណោះពីព្រោះជាប់ពាក់ព័ន្ធនឹងពលរដ្ឋមួយក្រុមផ្សេងទៀត បរិជនពីការរុកនេះមិនប្រាថ្នាចង់បានដីរាប់សិបហិកតាដោយក្រុមអ្នកមានប្រាក់និងអ្នកមានអំណាចមួយចំនួនទេប៉ុន្តែលោកចង់បានតែដីចំការគ្រប់តាមទំហំដែលរដ្ឋផ្ដល់ជូនទុកគ្រាន់ដាំដំណាំចិញ្ចឹមជីវិតប៉ុណ្ណោះ សូមឲ្យជួយមើលសុនពីការចង់ឲ្យចែកដីចែកគ្នានឹងសារជាថ្មីឲ្យបានសមរម្យសំណុកចិញ្ចឹមជីវិតឲ្យតាក់ទងបញ្ហានេះអភិបាលខេត្តកំពង់ធំលោកសុកលូមានប្រសាសន៍នៅថ្ងៃទី 29 សីហាថាករណីនេះជារឿងចាស់ប៉ុន្តែលោកនឹងបញ្ជូនមន្ត្រីរបស់ខ្លួនចុះពិនិត្យភាពជាក់ស្ដែងដើម្បីរកដំណោះស្រាយ លោកបន្តថាដីសម្បត្តិសង្គមកិច្ចមិនអាចលក់ដូរបានទេប្រសិនបើដីនោះមានរយៈពេលក្រោម5ឆ្នាំហើយបើសិនមានករណីនេះកើតឡើងអាជ្ញាធរនឹងដកហូតតែម្ដង ជារូបនៃបានចែកដីជូនបងជាបរិវត្តប៉ុន្តែអធិសេកាពិតយើងក្រាបមិនទាន់បានអស់ប៉ុន្តែគឺបានចាត់ឲ្យក្រុមការងារទៅរកខែបរុកដើម្បីព្រឹត្តការងារឡើងវិញទីមួយចូលជំរឿនថាបើបងប្អូនជាប្រអប់ដីទៅប្រកបឲ្យលោកទីនោះគឺអាជ្ញាធរខេត្តក៏ដូចជារដ្ឋាភិបាលគឺមិនទុកឲ្យបងប្អូនអត់ទេនៅលើតែបងប្អូនបានហើយទៅលក់ឲ្យគេថាទៅយកខែទៀតបើយើងបន្តបែបនេះគឺជាបញ្ហាមួយដែលយើងដោះស្រាយដោយចប់ទេអីគោលការណ៍របស់ខេត្តក
ពលរដ្ឋធ្វើចំការត្រឹមត្រូវនិងអាចកាត់បន្ថយបញ្ហាប្រឈមក្នុងជីវភាពរស់នៅបាន មន្ត្រីសម្របសម្រួលស្ដីទីអង្គការលីកាដូខេត្តកំពង់ធំលោកឈុំរុនមើលឃើញថា នីតិវិធីដោះស្រាយរបស់អាជ្ញាធរខេត្តគឺមានភាពយឺតយ៉ាវនិងស្មុគស្មាញច្រើន ជាក់ស្ដែងការបែងចែកដីកសិកម្មជូនពលរដ្ឋគឺមិនបានគ្រប់ចំនួន ហើយមានអ្នកភូមិខ្លះបានតែទំហំដីនៅលើក្រដាស់មិនអាចចូលអាស្រ័យផលបាន ពីព្រោះប៉ះពាល់ដីពលរដ្ឋដែលចូលកាន់កាប់មុនព្រមទាំងប៉ះពាល់លើដីរបស់ឈ្មួញនិងរបស់អ្នកមានប្រាក់ជាដើម ក្រុមហ៊ុនតាំងទៀននឹងគឺវាបានផលហើយគេតាមកស៊ូនឹងលើកបានជាណែគាត់នឹងគឺទៅទេហើយភាគខ្លះគាត់ចំណាក់ស្រុកដោយអត់បានទទួលដីហើយភាគខ្លះទៀតគាត់ទៅស៊ីឈ្នួលដកដំឡូងនឹងក៏ទៅស៊ីឈ្នួលក្រុមហ៊ុននឹងវិញអានេះវាជាភាពមួយដែលដោះស្រាយមិនបានត្រឹមត្រូវចំពោះប្រជាពលរដ្ឋនោះទេលោកបន្តថាប្រសិនបើអាជ្ញាធរមិនបានយកចិត្តទុកដាក់លើបញ្ហានេះពលរដ្ឋកាន់តែរងផលប៉ះពាល់ដោយជាគ្មានដីដាំដំណាំ នឹងត្រូវបង្ខំចិត្តចំណាក់ស្រុកចំណាយក្មេងៗនិងបោះបង់ចោលការសិក្សាកាន់តែច្រើន ខ្ញុំបាទសូមសុប្រាថ្នាស៊ីសេរីពីខេត្តកំពង់ចាម បន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសូមជូនព័ត៌មានបញ្ចប់មកចាស់កាសែតកម្ពុជាដេលីនៅតែអះអាងថាអ្នកស្រីមិនបានកិច្ចពន្ធនិងមានវិក័យប័ត្របញ្ជាក់ត្រឹមត្រូវការអាងនេះបន្តពីអគ្គនាយកដ្ឋានពន្ធដារចោទថារដ្ឋឆ្នាំមកនេះកាសែតអ្នកស្រីមិនប្រកាសពន្ធសូម្បីតែមួយរៀលនិងថែមទាំងប្រមូលអាករលើតម្លៃបន្ថែមដាក់ចូលហោប៉ៅផ្ទាល់ខ្លួនបន្ថែមទៀតផង អ្នកស្រីដេប្រាគ្រីស្តស្ទីលបានប្រាប់អាស៊ីសេរីតាមសារលើកនេះការពីថ្ងៃទី28ខែសីហាម្សិលមិញនេះថាកាសែតដឹកខេមរៈដាលីបានបងពុនអកលើរំលោភបន្ថែមនេះគ្មានខ្វះមួយរៀងនោះទេអ្នកស្រីថែមទាំងស្នើថាមិនបាច់ទៅរកភស្តុតាងឯណាទេក្រសួងហិរញ្ញវត្ថុអាចពិនិត្យលើវិក័យប័ត្រនៅក្រសួងសម័យបានបើចង់បានភស្តុតាងបញ្ជាក់អំពីការបងពុននេះ អគ្គនាយកដ្ឋានពន្ធដារការប្រតិភូនិតិមភ័យប្រមួនខែសីហាម្សិលមិញបានប្រមានបិទកាសែតដឹកខេមរៈដាលីបាននៅតែមិនព្រមបងពុនតាមការកំណត់ដំណាងពលករចំណាក់ស្រុកប្រចាំនៅប្រទេសថៃនៅថ្ងៃពុធទី28ខែសីហានេះនឹងដឹកនាំដំណាងពលករតាមតំបន់មួយចំនួននៅក្នុងប្រទេសថៃដើម្បីដាក់ញត្តិ3ច្បាប់ដល់ស្ថានទូតខ្មែរប្រចាំនៅប្រទេសថៃដើម្បីជំរុញឲ្យរដ្ឋាភិបាលកម្ពុជាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងក្រសួងមហាផ្ទៃផ
បាទលោកអ្នកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល 1 ម៉ោងរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើខ្ញុំសូមគោរពជូនពរដល់អស់លោកអ្នកនាងព្រមទាំងក្រុមគូសាទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីគ្លៀងគ្លាលោយខ្ញុំបាទជាចំណានខ្ញុំបាទសេចក្តីបណ្ឌិតព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលា